សួស្តីបងប្អូនដែលនិយមបាទគ្រប់តរពីហាងរងពុំបាទពលិសណុចរបស់ពុំអោយយើងគ្រប់ប្រភេទអញ្ចឹងអោជាច្រើនដែលខ្ញុំបានបាទធ្វើជូនរបស់ពុំជូនបងប្អូនទាំងអស់នោះគឺបានបាទជាច្រើនអោបាទជាច្រើនកន្លែងមកដែរសម្រាប់បងប្អូនអត់តាន់បាទមិនតាន់ដឹងកន្លែងរបស់ពុំឬក៏បងប្អូនមានតម្រូវការរបស់ពុំអោយយើងចែកជូនបុគ្គលិកចែកជូនបាទក្រុមគ្រួសារ បាទគូស្នេហ៍បងប្អូនអាចតេតងបានជាមួយនឹងរងពុំយើងខ្ញុំអញ្ចឹងអោយើងខ្ញុំគឺមានអោគ្រប់ប្រភេទគ្រប់ពណ៌សម្រាប់បងប្អូនជ្រើសរើសមានកមូលមានកបើកហើយអោកីឡាផងដែរអោកមូលគឺតម្លៃបាទធូរថ្លៃសម្រាប់បងប្អូនបាទចំណាយលុយតិចបាទសម្រាប់អោកមូលគឺតម្លៃធូរថ្លៃជាងអោកបើកអោកបើកក៏តម្លៃគួរសមដែរសម្រាប់បងប្អូនពាក់ ជាលក្ខណៈបុគ្គលិកគឺស័ក្តិសមមែនទែនហើយចំពោះពណ៌វិញគឺមានគ្រប់ពណ៌បាទបងប្អូនអាចកម្មងពណ៌អីក៏បានហើយមិនថាពណ៌ខ្មៅពណ៌ក្រហមពណ៌ទឹកបិចឬខៀវយ៉ាងណានោះទេគឺខ្ញុំនៅតែផ្ដល់បាទការធ្វើជូនបានបាទសម្រាប់បងប្អូនដែលបាទស្រឡាញ់បាទពណ៌ណាក៏បានដែរសំខាន់បងប្អូនស្រឡាញ់ពេញចិត្តគឺយើងខ្ញុំនឹងឌីហ្សាញជូនឲ្យបងប្អូន អញ្ចឹងបងប្អូនយកទៅពិតជាមិនខំបំណងទេបាទខាងមុខគឺយើងទទួលដាក់ឡូហ្គោជូនបងប្អូននៅពេលដែលបងប្អូនពេញចិត្តឡូហ្គោបែបណាឬក៏កម្មងបែបណាគឺយើងខ្ញុំធ្វើជូនបាទអញ្ចឹងបងប្អូនអាចតំណងបានលេខទូរស័ព្ទរបស់រងពុំយើងខ្ញុំនៅលើអេក្រង់បាទអញ្ចឹងបងប្អូនអាចតំណងមកគឺមានតម្លៃពិសេសយកច្រើនតម្លៃកាន់តែពិសេសមែនទែនបាទបងប្អូនហើយខាងយើងខ្ញុំគឺមានសេវាផ្ញើជូនគ្រប់ខេត្ត ក្រុង តាម ក្រុមហ៊ុនដឹកជញ្ជូនគឺធានាសុវត្ថិភាពបាទជូនអីវ៉ាន់បងប្អូនគឺមិនខ្លាចបាត់បង់តាទេគឺខ្ញុំធានាជូន 100% ចំពោះអក្សរនិងឡូហ្គោវិញគឺពួកយើងធ្វើបាទលក្ខណៈផុសលើសាច់ក្រណាត់ធម្មតាប៉ុន្តែពណ៌ក្រហមបាទពណ៌ខ្មៅពណ៌ណាចំចំក៏យើងអាចធ្វើបានហើយធានាការបោកជូនបាទបោកក្អៅបងប្អូនអាចបោកទៅគឺមានបញ្ហាដូចជាចេញពណ៌ជារបករឬក៏ចេញពណ៌សាច់ក្រណាត់នោះទេហើយសាច់ក្រណាត់ក៏មូលគឺទន់ស្រួលពាក់មែនទែន គឺចំណាយតិចសម្រាប់បាទជូនបុគ្គលិកឬក៏ក្រុមគ្រួសារគូស្នេហ៍អញ្ចឹងអញ្ចឹងបងប្អូនអាចធ្វើអាវកមូលលក្ខណៈបែបបាទស្ទីលស្ទីលដែរគឺយើងដាក់រូបក៏បានដាក់រូបភាពនៅលើអាវហ្នឹងគឺធានាឲ្យមិនចេញពណ៌ជាដាច់ខាតបាទសាច់ក្រណាត់នេះគឺយើងនាំជូនបាទនាំចូលមកផ្ទាល់តែម្ដងគឺធានាមិនចេញពណ៌ បើខាងយើងខ្ញុំបាទអួតអាវទៅចេញពណ៌ឬក៏អសរលុបឬក៏ស្លេកស្លាំងសាច់ក្រណាត់អីបងប្អូនអាចយកកៅនោះមកដងខ្ញុំវិញបាទខ្ញុំនឹងដូចធ្វើថ្មីជូនបាទដល់អត់គិតថ្លៃមែនទែនបាទធានាធានាដល់ថ្នាក់នឹងមែនទែនណាបងប្អូនជើងអាវខ្ញុំគឺបានចេញចលាចលជាច្រើនកន្លែងហើយមួយចាស់ចាស់គឺគាត់តែងតែគ្រប់គ្រងគាត់យកម្ដងបាទមិនថាប្រមាណក៏ខ្ញុំធ្វើឲ្យដែរ សម្រាប់បងប្អូនកំងត្រឹមទៅ2អាវគឺខ្ញុំធ្វើឲ្យបានដូចគ្នាបាទយើងតម្លាយយើងគិតតាមនឹងបើបងប្អូនកំងច្រើនគឺតម្លាយពិសេសមែនទែនហើយពួកគាត់ធ្វើនេះគឺម៉ួយម៉ួយចាស់ចាស់មកមកហើយម៉ួយចាស់ចាស់ណែនាំម៉ួយថ្មីមកបន្តទៀតអញ្ចឹងយើងបានម៉ួយបាទតាមអ្នកចាស់ក៏ច្រើនដែរហើយក៏សូមអរគុណបាទបងប្អូនរបស់ពុំបាទដែលបងពុំខាងកៅយើងខ្ញុំតែងតែគ្រប់គ្រងកន្លងមកបាទអរគុណមែនទែនបាទ ជូនពរសុខភាពល្អណាគាត់បងរុងរឿងទាំងអស់គ្នាវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបាទអរគុណបាទបងប្អូនសម្រាប់ទស្សនាវីដេអូនេះបាទអរគុណច្រើន ơi ao con phnom tha bong kinh nhật ao rup mình say
บ้องโสมจะเจอไอ้ดอลปุ๊กไม้